បងប្អូនអ្នកសិស្សសាស្ត្រទាំងអស់គ្នាយើងចូលទៅលំហាត់បន្តទៀតជាមួយលោកគ្រូអញ្ចឹងសន្មិញលោកគ្រូបានបញ្ចប់នៅលំហាត់ប្របាទទី4ឲ្យសិស្សានុសិស្សទាំងអស់គ្នាឥឡូវយើងចូលមកកាន់ប្របាទទី5ទាំងអស់គ្នាសិស្សានុសិស្សទាំងអស់គ្នាតោះអញ្ចឹងថ្ងៃនេះយើងចូលមកកាន់លំហាត់ទី5ប្របាទអញ្ចឹងសន្មិញលោកគ្រូបានបញ្ចប់លំហាត់ទី4ឲ្យបងប្អូនទាំងអស់គ្នាបានជោគជ័យណាឥឡូវយើងចូលមកកាន់លំហាត់ទី5ប្របាទរបស់យើងមក ចឹងយើងមកមើលប្រធានទាំងអស់គ្នាសរសានសិស្សទាំងអស់គ្នាអញ្ចឹងនេះប្រធានយើងអញ្ចឹងយើងអានប្រធានទាំងអស់គ្នាមកសរសានសិស្សទាំងអស់គ្នាអញ្ចឹងគេថាម៉េចក្នុងប្រអប់មួយមានឃ្លី10ហើយក្នុងនោះមានឃ្លីក្រហម5និង Q Q 5វាប្រាប់អញ្ចឹងណាគេយកឃ្លី3ព្រមគ្នាដាច់ចែកដอนចេញពីប្រអប់ពាក្យថាចែកដอนហ្នឹងបន្សំហើយសរសានសិស្សទាំងអស់គ្នាកន្លែងយល់ណាឲ្យទៅពាក្យចែកដอนហ្នឹងគឺបន្សំហើយយល់ទេ កៀតហើយយើងប្រាប់អំសំឲ្យកន្លែងនេះអញ្ចឹងយើងគណនេយាប្របាទដើម្បីឲ្យនេះកឲ្យយើងគណនេយាប្របាទដើម្បីឲ្យកយកឃ្លី2ជាឃ្លីពូ Q កណាខយកបានឃ្លីក្រហមទាំង3កយកបានឃ្លី Q2 យ៉ាងច្រើលខយកបានឃ្លីក្រហម2យ៉ាងតិចងយកបានឃ្លីទាំង2ពូដូចគ្នា ចឹងកន្លែងនេះសតើមានពាក្យបច្ចេកទេសរបស់គេបងប្អូនត្រូវយល់កន្លែងនេះយល់ទេឥឡូវមកយើងមកមើលក្នុងប្របាតទាំងអស់គ្នាសម្បត្តិយើងគេថាយើងអានពធម្ដងទៀតហើយចាំមើលយើងប្រើរូបមន្តអីក៏ចូលអីអញ្ចឹងណាគេថាក្នុងប្រអប់មួយមានឃ្លី10ដែលក្នុងនោះមានក្រហម5និងខៀវ5គេយកឃ្លី3ព្រមគ្នាដាក់ចែកដន់ចេញពីប្រអប់អញ្ចឹងមានន័យថាដើម្បីដោះស្រាយលំហាត់ប្របាតនឹងចេញលូត្រាតើសសានុសិស្សទាំងអស់គ្នាយើងដឹងថាទីមួយយើងដឹង ចំនួន cliche sorption ទី2យើងត្រូវដឹងថាតើគេជ្រើសរើសនឹងដោយចាច់ដនឬក៏អ្វីមួយអញ្ចឹងណាអញ្ចឹងដោយសារតានេះគឺជាការជ្រើសរើសដោយចាច់ដនអញ្ចឹងការណាការជ្រើសរើសដោយចាច់ដនគឺយើងប្រើរូបមន្តបន់បន្សំអញ្ចឹងក្នុងការរូបមន្តបន្សំយើងនឹងត្រូវរដល់អីគេគឺរចំនួនកករណីអាចហើយនឹងរចំនួនកករណីស្របយើងនឹងធ្វើចេញលំហាត់ប្របាទហីយល់ទេឲ្យឲ្យតែយើងរឲ្យពីនឹងឲ្យឃើញអីគេឥឡូវយើងមកមើលក្នុងរបស់យើង ចឹងឃ្លី10ដែលក្នុងនោះក៏ហោម5គឺ5ហើយគេយក3ប្រងខាងដល់ដល់ចែក10អញ្ចឹងកន្លែងនេះមានន័យថាយើងនឹងឃ្លីសរុបមាន10ហើយគេយក3ដល់ចែក10អញ្ចឹងយើងប្រើបន្សំមកអញ្ចឹង n នៃ a ស្មើគេបន្សំនៃ10យកយក3មកយើងនឹងរកឃើញចំនួនករណីអាចឃើញរួចហើយយើងមកមើលកន្លែងដែលគេចង់បានគេសួរយើងទីថាអីគេករណីប្រូបាបតំបីឲ្យកយកឃ្លី2ជាឃ្លីពោះពោះ Q នឹងមានន័យថាកនឹងគេចង់បានប្រូបាត់ដែលយកឃ្លី2ជាឃ្លីព័ឃ្យអញ្ចឹងក្នុងក្នុងរបស់យើងប្រធានយើងគេយកឃ្លីឃ្លី3ប្រងគ្នាអញ្ចឹងបក្នុងកយើងគឺឲ្យយើងយកឃ្លី2ជាឃ្លីព័ព័ឃ្យអញ្ចឹងកន្លែងនេះយើងតាំងដោយ NA មក NA បន្សំនៃអញ្ចឹងឃ្លី Q នៅក្នុងឃ្លីទាំង10នោះមានឃ្លី Q មិនមាន5អញ្ចឹងឯងអញ្ចឹងយើងប្រើបន្សំនៃនៃ5យក2អញ្ចឹងប5យក2យើងគ្រប់ចំនួនករណីដែលគេចាប់ចោះ3នៅ គឺមិនទាន់ទេអញ្ចឹងយើងត្រូវយកពណ៌កំហុសមួយដែរមកដើម្បីឲ្យយកគ្រប់ចំនួនបោះរបស់គេយើងអញ្ចឹងគេត្រូវយកម៉ាត់បន្គុណឲ្យបន្សំនេះនៃ5យក1មកយើងនឹងគ្រប់ចំនួន3ដែរគេជ្រើសរើសដោយចិត្តដនហ្នឹងអាហ្នឹងយើងចောက်ចំណេះកហើយឥឡូវយើងចូលមកចំណេះខចំណេះខគេយកបានឃ្លីក្រហមទាំងបីអញ្ចឹងកន្លែងនេះគេយកឃ្លីក្រហមទាំងបីមានតែគេយកគ្រប់ហិចយកតែម្ដងគ្រប់បានឃ្លីក្រហមទាំងបីអញ្ចឹងកន្លែងនេះយើងប្រើយើងដាក់ដល់ NB ស្មើបន្សំនេះដនសារឃ្លីក្រហមមាន5ដែរអញ្ចឹងឯងអញ្ចឹងយើងត្រូវយកបន្សំនៃ5យកយក3មកយើងគ្រប់របស់គេទៀតប៉ុណ្ណឹងមកគ្រប់ហើយជិះនេះហើយចំពោះចំណេញកចំណេញកគឺយើងយកបានឃ្លី Q2 យ៉ាងច្រើនពាកថាឃ្លី2ឃ្លី Q2 យ៉ាងច្រើនមានអ្នកច្រើនបំផុត2អញ្ចឹងឃ្លីឃ្លីពួក Q យើងត្រូវយកมันយើងត្រូវយក2ហើយយកទៅតដង1ហើយឬមិនយកឃ្លីពួកពួក Q អញ្ចឹងណាខ្លိုင်းណា ចឹងមានន័យថាកន្លែងហ្នឹងឃ្លីពួរឃ្យូពីរយ៉ាងច្រើនយើងប្រើយើងតាំងដល់ NC smart បន្សំនៃឃ្លីឃ្យូពួរឃ្យូយើងមានមិន5 5យក2ចឹងនៅសល់កំហុសគឺបន្សំនៃ5យកយក1ឲ្យគ្រប់3របស់គេបូកឲ្យបន្សំនៃយើងយកឃ្លីឃ្យូ1ម្ដងព្រោះយ៉ាងច្រើន2ចឹងយើងច្រើន2វារួបទៅចុះក្រោមទូតែអត់អត់យកឃ្លីយល់ទេឃ្លីពួរឃ្យូចឹងយើងប្រើបន្សំបូកឲ្យឬយើងឬក៏ប្រើវាឬបូកឲ្យបន្សំនៃមិន 5យកយក1អញ្ចឹងយើងត្រូវយកឃ្លីពួរក្រហមនៅឲ្យយកមកបងគ្រប់នេះនេះគេចាប់យកឃ្លីទៀងទាំងបីយើងអាចដាក់ចិដនអញ្ចឹងយើងហើយបោកឲ្យវិញទៀតឬឬបន្សំនៃ5យកយក3មកឃ្លីពួរពួរក្រហមមកយកនេះកន្លែងហ្នឹងអាហ្នឹងយើងនៅរកឃើញចនិតក៏យើងហើយជិះនេះបងប្អូនអោកគ្នាកន្លែងហ្នឹងឥឡូវយើងចូលមកចនិតខោចនិតខោយើងគេថាយកបានឃ្លីក្រហមពីរយ៉ាងតិចអញ្ចឹងពាក្យថាឃ្លីក្រហមពីរយ៉ាងតិចតិចបងផុតពីរ មានន័យដែរណាតិច2អញ្ចឹង2 3ព្រោះគេយកយកតា3ឃ្លីទេដល់ដល់ប្រងគ្នាអញ្ចឹងមានន័យថា2 3មកយល់ទេយើងត្រូវយកឃ្លីក្រហមចាប់ពី2 3មកអញ្ចឹងកន្លែងនេះយើងប្រើបន្សំដូចតាមដអិន nd ស្មើបន្សំនៃក្រហមយក2មក5យក2អញ្ចឹងយើងត្រូវយកពូខ្យូប8មកគំរូរបស់យើងអាចបាន3យល់ទេអញ្ចឹងបន្សំនៃ5យក1បូកឲ្យបន្សំនៃ5យកយក3ទៅមកយល់ទេយើងគ្រប់មកប៉ណ្ណឹងចោតបានតែចំណេញ ខ yo... này... những... ោយើងឥឡូវជំនេចငើចំណេចយកငើយើងគេថាយកបានឃ្លីទាំងពីរពួរដូចគ្នាអញ្ចឹងកឡៃនេះត្រូវយកន័យទាំងអស់គ្នាឃ្លីទាំងពីរពួរដូចគ្នាអញ្ចឹងមានន័យថាកឡៃនឹងគេចាប់យកមកយើងតាំងដោយ NC យល់ទេអូសំតោ NC NC ណាអានអឺយើងមកស្មើនឹងបនសំនេះអញ្ចឹងយើងត្រូវយកពួរកំហំពីរសិនមកយល់ទេអញ្ចឹង5យក2 ច <coughs> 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 <My life> hey, oh ឹងន so yeah. ៅសពពួក Q យើងយកមកគំរុបឲ្យគ្រប់3គេយល់ទេចឹងគេបន្ស្អាតខ្លួនឲ្យបន្សំនៃនៃ5នៃ5យកយក1បូកឲ្យបន្សំយើងយកពួក Q ពួក Q 2ដែរមកចឹងយើងប្រាប់បន្សំនៃ5យក2គុណឲ្យបន្សំនៃក្រហមយក1មកឲ្យគ្រប់របស់គេនឹងគ្រប់ហ្នឹងព្រោះគេឲ្យយើងយក Q 2មានពួកដូចគ្នានេះទេឃើញប៉ុណ្្នឹងគ្រប់បានហើយខាងនេះចឹងយើងប្រាអ N N R យើងស្មើប៉ុណ្្នឹងមកដូចលោកគ្រូនិយាយមិនអញណា យីរ៉េបងប្អូនតាមគ្នាឥឡូវតោះយើងទៅធ្វើចម្លើយទាំងអស់គ្នាយើងតាមដានចម្លើយមើលតើចម្លើយនឹងវាម៉េចអឺឬមួយស្ដាប់លោកគ្រូមួយលោកគ្រូអត់ទាន់យល់អញ្ចឹងយើងទៅធ្វើចម្លើយជាមួយគ្នាមកតោះមើលចម្លើយលោកគ្រូធ្វើឲ្យមើលអញ្ចឹងចម្លើយករណីប្របាទដើម្បីឲ្យកយកឃ្លី2ជាឃ្លីពួរ for q អញ្ចឹង ដើម្បីរកចំនួនប្រូបាបដែលយកឃ្លីពីឃ្លីពួក cube អូបងប្អូនអោកគ្នាត្រូវរកចំនួនករណីអាចគឺខុសសិននៃប្រូបាបនឹងតោះអញ្ចឹងចំនួនករណីអាចយើងឃ្លីសរុបទាំងអស់មាន10 10យកយក3មកបន្សំអញ្ចឹងយើងនេះចំនួនករណីអាច NA គឺតាំងដោយ NA ស្មើបន្សំនៃ10យកយក3អញ្ចឹងបន្សំនៃ10យក3វាស្មើ10ប៉ះតយេនៅលើ7ប៉ះតយេគុណនឹង3ប៉ះប៉ះតយេកន្លែងនេះយើងប្រើទូមនបន្សំទេនេះកន្លែងទូមនបន្សំលោកគ្រូសេមើលនិយាយទេ ចឹងវាគេតាំងដោយអសប p ចောက်ថ្លៃហ្នឹងណាហើយ n n r ចောက်ថ្លៃហ្នឹងណាបងប្អូនទាំងគ្នាចឹង n r ចឹងវាស្មៃគេវាស្មានឹង n ប៉តូ j នៅលើលេគេនៅលើ n - r - r មក- r កតាកតាអីគេកតាប៉ប៉តូ j គុណឲ្យ r ប៉តូតូ j មកថ្លៃហ្នឹងយល់ទេបងប្អូនទាំងគ្នាថ្លៃហ្នឹងគុណឲ្យ f ប៉តូ j មកហ្នឹងយើងរកឃើញចំនួន យើងនឹងប្រើរូបមន្តបន្សំកន្លែងនេះរូបមន្តបាន់បន្សំជាងឬយើងដាក់ s ក៏បានដែរកន្លែងនេះខ្ញុំឲ្យជួនគ្នាដាក់ s ក៏អាចច្រឡំអាចាំឡាស់យល់ទេចំឡាស់គ្រូថាកន្លែងនេះអាចមាន n អាចមាន r ទេមានគុណនឹង r ទេរូបមន្តចំឡាស់យល់ទេទីទៀតលោកគ្រូនឹងដាក់លឹកយកលំហាត់ទាក់ទងរូបមន្តចំឡាស់នឹងរូបមន្តណាបកទយ្យឲ្យមើលយល់ទេហើយនឹងរូបមន្តកាត់កាត់លេខឲ្យបងប្អូនអត់គ្នាមើលទៀតលំហាត់នេះឥឡូវយើងរៀនមកដល់ផ្ដៅផ្ដៅឲ្យបានពីជំរឿនតិចមកកន្ល ឥឡូវយើងមកបន្តទៀតអញ្ចឹងយើងគ្រាន់ឃើញចំនួនកនៃអាចទេ NA ស្មើគេបន្សំនៃ10យកយក3អញ្ចឹងវាស្មើ10ហ្វាក់ទ័រនៃនៅ7ហ្វាក់ទ័រនៃគុណ3ហ្វាក់ទ័រនៃព្រោះយើងប្រាស់ដកមកឃើញ7ហ្វាក់ទ័រហ៎អញ្ចឹងវាយើងអាបំផៃ10ហ្វាក់ទ័រនៃឲ្យឲ្យមកដល់គុណ10ហ្វាក់ទ័រនៃយើងឈប់សិននេះឲ្យបំផៃ3ហ្វាក់ទ័រនៃវាស្មើម៉ាន3ហ្វាក់ទ័រនៃស្មើ3គុណនឹង2គុណនឹង1สมมุติ10ហ្វាក់ទ័រនៃវាស្មើ10គុណនឹង9 17ហ្វាក់ទ័រជាមួយផ្លែបាយមកគឺនេះដល់កន្លែងតោះឥឡូវយើងបានបន្តទៀតនេះអញ្ចឹងយើងស្មើ10 * 9 * 8 * 7ហ្វាក់ទ័រនៅលើ7ហ្វាក់ទ័រ* 3 * 2 * 1អញ្ចឹងស្មើយើងគុណចែកមកយល់ទេអញ្ចឹងនេះយើងគុណមកបាន6ផ្លែបាយវាគុណមកបាន6អញ្ចឹង6ឬយើងសម្រូបផ្ដាផ្ដាក៏បានដែរយើងសម្រូបជាមួយ9សម្រូប3បាន3អញ្ចឹង8សម្រូបនិង2បាន4អញ្ចឹងយើង3 * 12 12 *នឹងអា ដប់យើងស្គាល់120កណីឃើញទេព្រមអពើហាក់ទេសម្រួលចោលទៅទេអញ្ចឹងឃើញចំនួនកណីអាចយើងគឺ120កករណីឥឡូវចំនួនកណីស្របយើងអញ្ចឹងចំនួនកណីស្របយើងគេយកឃ្លី2ជាឃ្លីពោះពោះ Q អញ្ចឹងយើងប្រើគេចំនួនកណីស្របនេះអញ្ចឹងចំនួនកណីស្រប អាយើងតាំងដោយ NA ស្មើបន្សំនៃពូក Q យើងមានប៉ុន្មានមាន5អញ្ចឹងយើងប្រើបន្សំនៃ5យក2អញ្ចឹង5យក2យើងឲ្យទុនគ្រប់របស់គេទេគ្រោះគេយក3អញ្ចឹងយើងត្រូវយកពូក៥មួយទៀតមកគំរូរបស់គេអញ្ចឹងគេត្រូវប្រើគុណនឹងបន្សំនៃនៃ5យកយក1នេះអញ្ចឹង NA យើងស្មើបន្សំនៃ5យក2គុណនឹងបន្សំនៃ5យកយក1អញ្ចឹងស្មើនឹង5ហ្វាក់ទ័រយេនៅលើយើងមក យល់ទេអានេះប្រើមុខមាត់បន្សំដូចហ្នឹងមកចឹង5ធ្វើតាយ៉េនៅលើ3វាត់តាយ៉េគុណនឹង2វាត់តាយ៉េចឹងបន្សំនៃ5យក1វាស្មើនឹង5ហ្មងយល់ទេបងប្អូនអត់គ្នាខ្លៃនេះចឹងយើងស្មាននឹង5ហ្មងព្រោះបន្សំនៃ5យក1ស្មើ5ឬហើយយើងបង្ហាយមក5វាត់តាយ៉េស្មើមិនគឺស្មើ5គុណនឹង4គុណនឹង3យើងឈប់សិនគុណនឹង3វាត់តាយ៉េយើងឈប់ដើម្បីសរុប3វាត់តាយ៉េចែកជាមួយគ្នាវាបាយចឹង2វាត់តាយ៉េស្មើមិន2គុណនឹង1ចឹង ចឹងបាន5 * 4 * 3ភាគ7នៅលើ3ភាគ7 * 2អញ្ចឹងអា3ភាគ7សរុប3ភាគ7ដាក់អញ្ចឹងអានេះគុណមកបាន10 10សំទុះគុណមកបាន20 20ចែក2បានបាន10 10គុណនឹង5បាន50 50កករណីអញ្ចឹងយើងរកឃើញចំនួនកណីស្របរបស់ nA នឹងឃើញ50កករណីអញ្ចឹងគេបានប្រូបាននៃកយើង nA ចឹងគេបានប្រូបាតនៃ A ស្មើនឹង N អានលឺ N NS ចឹងស្មើនឹង50ចែកនឹង120យល់ទេចំនួនករណីស្របយើង150ចំនួនករណីអាច120ចឹងយើងចែកទៅឃើញ0.41យល់ទេបងប្អូនអោកគ្នាចឹងយើងរកឃើញប្រូបាតនៃចំណិតកយើង0.41តោះឥឡូវយើងចូលទៅដល់ប្រូបាតចំណិតខទាំងអស់គ្នាចឹងប្រូបាតចំណិតខគេថាម៉េចយកคลิកយកបានพลิក្រហមទាំង3ចឹងយកបានคลิកក្រហមទាំង3មានន័យថាគេចាក់ យកឃ្លីកក្រហមវា5ចឹងបន្សំនៃ5យកយក3មកគ្រប់មកយល់ទេតោះអញ្ចឹងចំនួនកណៈនៃស្របយើងបាន NB ស្មើបន្សំនៃ5យកយក3អញ្ចឹងបន្សំនៃ5យក3បាត់អសរ C គេសំពស់ហងបងប្អូនអញ្ចឹងកន្លែងនេះបាត់ C បន្សំគ្រប់មុខបន្សំយើងអញ្ចឹងបន្សំនៃ5យកយក3យើងអញ្ចឹងវាស្មើនឹង5 ^ 2នៅលើ2 ^ 5 *នឹង3 ^ 5អញ្ចឹងយើងប្រហែលមកប្រហែល5 ^ 5តិចយក ລະហូតគុណ3ប៉តិយ្យទៅយើងសម្រាប់វាឈប់វាសិនហើយយើងដើម្បីសំរੂបមួយភបាយអញ្ចឹងពីរប៉តិយ្យស្មើស្មើពីរដ្រាយនេះឃើញទេអញ្ចឹងយើងបាយមកយល់បន្តទៀតនេះ5គុណ4គុណ3ប៉តិយ្យនៅលើ3ប៉តិយ្យគុណ2អញ្ចឹងយើងគុណចែកទៅឃើញមកអានេះយើងគុណ3ប៉តិយ្យសំរੂបចែកចឹង20ចែក2បានបាន10កែករណីយើងអញ្ចឹងគេបានប្របាទនៃនៃអាខអយើងឬយើងតាមដល់3យើង ចឹងគេបានប្រូបាបនៃ b ស្មើ n b ឬ n a ចឹងគឺស្មើ10ចែកនឹង120ចឹង10ចែក120ស្មើ0.08 83ចឹងយើងរកឃើញប្រូបាបនៃចំណុចខយើងរកឃើញ0.08 83យល់ទេឥឡូវយើងចូលដល់ចំណុចកចឹងចំណុចកយើងគេថាយកបាន q 2យ៉ាងច្រើន q 2យ៉ាងច្រើនមានន័យថាគេយក2យក1យកអត់យកមោះយល់ទេវាបាន3 3យើងដងទាំងនេះបូកណា យល់ទេតោះឥឡូវយើងបានចំនួនកណីស្របនេះចំនួនកណីស្របយើងបន្សំនេះសំដោះអា n n c ស្មើបន្សំនៃ5យក2អញ្ចឹងយើងមានន័យថា cliqu 5យើងយក2អញ្ចឹងយើងត្រូវយក cliqu កំហុសមួយទៀតដើម្បីមកពេញគ្រប់ឲ្យគ្រប់3គេអញ្ចឹងគេបើគុណឲ្យបន្សំនៃ5យក1បូកឲ្យអាហ្នឹងប្រើពាក្យឬឬក៏បានឬយើងបើយើងឫស َيْ ប្រើពាក្យឬតែបើពេលប្រើអញ្ចឹងយើងដាក់បូក បូកឲ្យបន្សំនៃ5 5យក1ឃើញនេះគេយក2យ៉ាងច្បាស់អញ្ចឹងឥឡូវយកយកពូខ្យូ1ម្ដងអញ្ចឹងបន្សំនៃ5យក1អញ្ចឹងយើងបើយើងយកពូខ្យូ1យើងត្រូវយកកំហុស2មកគម្រូរបស់គេចាត់បាន3យល់ទេអញ្ចឹងយើងគណឲ្យបន្សំនៃ5យកយក2ឬឬយើងដាក់បូកឲ្យបន្សំនៃយើងមិនយកពូខ្យូទេយល់ទេពូពូខ្យូយើងគឺយើងយកមិន5យក5យក0 5យក0ស្មើ1តើអញយើងទៅគិតថាអីយល់ទេអញ្ចឹង គុណឲ្យបន្សំនៃ5យក3ហ្មងគ្រោះយកកំហំទាំងទាំង3ហ្មងយល់ទេខ្លៃហ្នឹងអញ្ចឹងមកយើងប្រើរុកមុនបន្សំនេះឃើញមិននេះឃើញមិនមិញយើងធ្វើឲ្យមិនចំណុចកមិនឃើញមិនឃើញដូចជាមិនអឺអបបបអត់អ្នកឃើញមិញនេះកណាខ្លៃនេះគឺឃើញមិនដាក់មកចាំនេះឃើញមក5ដូចគ្នាដែរណាពីរហ្នឹងយល់ទេដូចគ្នាអញ្ចឹងចាំចំនួនករណីវាឃើញដូចគ្នាខ្លៃហ្នឹងយើងបូកចុចគ្នាអានេះជា5យក3យើងបាយមក នេះ5 + 3ស្មើស្មើ10អញ្ចឹង10បូកឱ្យអានេះស្មើវិញយើងរកឃើញក្នុងចំណិតកហ្នឹងនេះអញ្ចឹងយើងយកឃើញ50ខ្លៃមិនអ្ហ៎អញ្ចឹង50បូកឱ្យ50ប្រហែលនេះវារកឃើញ50ដែរនេះក៏50ដែរយល់ទេអញ្ចឹង50 + 50អានេះយើងរកឃើញមិនមែន10អញ្ចឹងបូកឱ្យ10ទៀតអញ្ចឹង50 + 50 100 100បូក10ទៀតបាន100 110អញ្ចឹង110កករណីអញ្ចឹងយើងរកឃើញចំនួនករណីស្រាប់របស់ហាចំណិតកយើងគឺឃើញ110កករណីអញ្ចឹងគេ ពេលនីស័យសំតោះគេបានប្រូបាត់ពេលនីស័យស្មើ n say លើ n អញ្ចឹងវាស្មើនឹង110លើ120អញ្ចឹងយើងសម្រួលសូន្យចោល1សល់11លើ12អញ្ចឹងយើងចែកទៅស្មើ0.92យល់ទេអញ្ចឹងប្រូបាត់ចំណិចខយើងដល់ឃើញ0.90កាល2ឥឡូវយើងចូលទៅដល់ប្រូបាត់ចំណិចចំណិចខយើងអញ្ចឹងប្រូបាត់ចំណិចខយើងគេថាម៉េចយកបានឃ្លីក្រហម2យ៉ាងតិចអញ្ចឹងពាក្យថាឃ្លីក្រហម2យ៉ាងតិចគឺយើងយកចាប់ពីឃ្លីក្រហម2 2 3នេះអស់មកព្រោះគេយកតែ3 3ប្រងគ្នាតែឃ្លីយើងយីដូច្នេះបើយើងយកឃ្លីក្រហម2វាត្រូវជ្រើសរើសយកឃ្លីពណ៌ខៀវមួយដែរដើម្បីគំរូឲ្យបាន3រួចហើយយើងប្រើបោកឲ្យបានសំនៃ5យក3មកព្រោះយើងយកយកអីគេយកក្រហមទាំងទាំង3តោះអញ្ចឹងយើងបានចំនួនកណីស្រប n d ស្មើបន្សំនៃ5យក2គុណនឹងបន្សំនៃ5យក1អញ្ចឹង5យក2នេះគឺពណ៌ក្រហមយីទេពណ៌ក្រហម5យក2 បងឲ្យបន្សំនៃពោះអញ្ចឹងយើងត្រូវ RETURNTRANSFER ពោះ Q1 មកដើម្បីគំរូរបស់គេអញ្ចឹង5យកយក1បូកឲ្យបន្សំនៃ5យក3 5យក3មានតែកំហាប់ជាងយកទៀងទាំង3អញ្ចឹងកន្លែងហ្នឹងយើងមករកឃើញ50 50បូក10បាន60អញ្ចឹងយើងរកឃើញចំនួនកករណីស្រប ND ហ្នឹង50បូក10បាន60កករណីអញ្ចឹងគេបានប្រូបាបនៃ ប្រូបាបនៃ a p នៃ d ស្មើ nd នៅលើ n ns អញ្ចឹងគឺស្មើ60ចែកនឹង100 120យើងសម្រួលទៅស្មើ1លើ1លើ2អញ្ចឹង1លើ2ចែកទៅឃើញ0.5យើងអញ្ចឹងយើងរកឃើញប្រូបាបនៃចំណិតកយើង0.5យើងជិះណាឥឡូវយើងចូលដល់ប្រូបាបចំណិតងយើងមើលអញ្ចឹងប្រូបាបចំណិតងយើងគេថាមិនអាចយកបានឃ្លីទាំងទាំងពីរពួកដូចគ្នាអញ្ចឹងមានន័យថាកន្លែងហ្នឹងយកឃ្លីទាំងពីរពួកដូចគ្នាមានន័យថាគេយកមួយដងយក យកពូកំហំ2អញ្ចឹងគេត្រូវជ្រើសរើសយកឃ្លីពូពួកអីមួយទៀតដើម្បីឲ្យមកគ្រប់គឺពូ Q1 ហើយបូកឲ្យបន្សំនេះយកឃ្លីពូ Q2 មកអញ្ចឹង5យក2បូកឲ្យពូកំហំស្មាន5យក1អញ្ចឹងវាគ្រប់បាត់ហើយយល់ទេនេះអញ្ចឹងយើងបានធនគណន័យស្រប n l ស្មើបន្សំនេះ5យក2 * 5យក2ពូកំហំយល់ទេ5យក2 *បន្សំនេះ 5យក1ពូ Q ជាងបីយកគ្រុបបាន3មកគេបូកឲ្យបានសំឡំនៃ5យក2នេះជាពូ Q យល់ទេពូ Q គូនឲ្យបានសំឡំនៃ5យក1គឺពូកក្រក្រហមខាងហ្នឹងអញ្ចឹងនេះយើងរកឃើញបានរកឃើញ50នេះរកគេថា50បូកមកយល់ទេអញ្ចឹងយើងបាន50បូក50ស្មើ100 100កណន័យយល់ទេខាងហ្នឹងអញ្ចឹងយើងរកឃើញចំនួនកណន័យស្រុតរបស់ចំណិតងើយើងគឺស្មើ100កណន័យអញ្ចឹងគឺបានប្រូបាបប្រូបាបនៃចំណិតងើយើងគឺតាំងដល់ពេលនៃ L ស្មើ n នៅលើ n n s ចឹងវាស្មើ100ចែក120ស្មើ0.8 83យើងឃើញណាឥឡូវយើងចាប់ប្រូបាបចំណិចងហើយយើងហ្នឹងចឹងប្រូបាបចំណិចងយើងរកឃើញ0.83ចឹងបើកន្លែងនេះបងប្អូនទាំងអស់គ្នាមើលអាចខមិនក្រោម channel លោកគ្រូមកណាលោកគ្រូនឹងប្រាប់បន្តទៀតកន្លែងណាដែលបងប្អូនអត់ជួបឥឡូវតោះយើងចូលមកកាន់លំហាត់ប្រតបាត់សម្រាប់បងប្អូនទាំងអស់គ្នាម្ដងចឹងលំហាត់ប្រតបាត់ចឹងលំហាត់ប្រតបាត់គេថាម៉េចក្នុងថង1មានឃ្លីក្រហម5និងឃ្លី mau 7គេយកគេចាប់យកឃ្លី3ព្រមគ្នាចាញ់ពីពីក្នុងថងនោះដែលតែដនអឹងបើអាចដល់នឹងគឺបន្សំទេដែរបងប្អូនបងគ្នាយចូលគណនចូលគណនប្របတ်នៃប្រតិការនេះអញ្ចឹងមួយគេតាមដោយអក្សរ A យកបានឃ្លីពណ៌ដូចគ្នាទាំង3អញ្ចឹងយកបានឃ្លីពណ៌ដូចគ្នាទាំង3ហ្នឹងក្លែងនឹងមិនមានអ្នកគេយកកំហមកំហម man កំហម3ឬក៏ ស្មើ3កន្លែងហ្នឹងណាយើងប្រើមកអនេអស្មើបន្សំនៃ5យក5យក3បូកឲ្យបន្សំនៃ5យកសំដង7យកយក3មកយើងចាប់រីះគឺកណីស្របហើយបើកណីអាចយើងបូកចូលគ្នាមករកឃើញ12អញ្ចឹង12យកយក3មកឃើញរកឃើញចំនួនកណីនៃអាចចំណិចលេខ2 3គឺតាំងនៅស័ព3យកបានភ្លីពណ៌ក្រហម1និងខ្មៅ1អញ្ចឹងកន្លែងហ្នឹងក្រហម1អញ្ចឹងយើងត្រូវមកយើងប្រើមក អិននីបេស្មើបន្សំនៃ5យក5យក1គុណឲ្យបន្សំនៃ7យកយក2យើងគ្រោះរបស់គេយល់ទេកន្លែងចាប់ចំណិចចំណិចបេយ៉ាងទេហើយចំណិចសៃចំណិចសៃឬលេខ3គេថាយកបາງឃ្លីពណ៌ក្រហមក្រហម1ក្រហម1ឬខ្មៅខ្មៅ2អញ្ចឹងកន្លែងនេះក្រហម1ឬខ្មៅ2យល់ទេអញ្ចឹងវាខម1គឺយកពណ៌ពណ៌ក្រហម1មកហើយបើខ្មៅ2អាហ្នឹងគឺយើងប្រើមិនហិញឬខ្មៅ2យល់ទេពណ៌ខ្មៅ2មានន័យថានឹងដបងយើងត្រូវយក យកអីគេយកកំហុំមួយមកហើយបើប្រើរឺនេះរឺនេះគឺគេបូកបញ្ចូលវាខ្លိုင်ណាយើងប្រើជាប្រូបាតមួយទៀតវិញខ្លိုင်ណាបងប្អូនស្គាល់ញួលបន្តិចនេះព្រោះយើងដឹងករណីទី1ដឹងអានេះប្រើអានេះឈ្នប់អីគេឈ្នប់នឹងអានេះឈ្នប់រឺនេះឈ្នប់នឹងឈ្នប់ប្រសព្ភបើឈ្នប់រឺខ្ញុំអីគេឈ្នប់ប្រប្រជុំខ្លိုင်ហ្នឹងណាបងប្អូនអោកគ្នាអញ្ចឹងបងប្អូនអោកគ្នាមិនយក ក្នុងចំណិចណាមួយអាចខមមិនក្រោមលោកគ្រូមកចំណេះស្អីបងប្អូនអាចរកបានឯកន្លែងមានអីក៏បាទដែរបងមិនយកអាចខមមិនស៊ូក្នុងឆាណែលលោកគ្រូឬឆាតទៅស៊ូក្នុង Facebook ផ្លូវលការបស់លោកគ្រូលោកគ្រូទទួលស្វាគមន៍ចំណិចរួចចំណោទដល់បងប្អូនទាំងអស់គ្នាហើយលោកគ្រូសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់លោកគ្រូជារៀងរាល់ថ្ងៃហើយលោកគ្រូសូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យប្រឡងជាប់ទី12បាននេះទេល្អប្រសើរគ្រប់គ្រប់គ្នាលោកគ្រូសូមអរគុណសូមចម្រាបលាអញ្ច